បាទសូមគ្រប់នឹងជម្រាបសួរសិស្សានុសិស្សទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទលីវណាណាសូមមកជួបអ្នកនរអស់គ្នាសាជាថ្មីម្ដងទៀតដោយខ្ញុំបាទសូមធ្វើការបង្រៀននៅមេរៀនម៉ាស៊ីនត្រជាក់ចំពោះមេរៀនទី5បាទដែលមានចំណងជើងថាកង្ហារម៉ាស៊ីនត្រជាក់បាទអញ្ចឹងជាធម្មតាមនុស្សយើងដឹងហើយអំពីកង្ហារម៉ាស៊ីនត្រជាក់និយាយអំពីកង្ហារម៉ាស៊ីនត្រជាក់នៅផ្នែកខាងក្រោយនៃ condenser ឬក៏កន្លែង motor compressor បាទចឹងដូច្នេះយើងសូមរៀនតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាហើយមួយវិញទៀតខ្ញុំដាក់ link នេះនៅខាងក្រោមវីដេអូចឹងបងប្អូននឹងឃើញ link មួយនៅខាងក្រោមចំណងជើងវីដេអូណាចឹងបងប្អូនឃើញ link មួយទាញយកឯកសារចឹងបងប្អូនចុច link នេះទៅនឹងទាញយក download នៅឯកសារមេរៀននេះ free តែម្ដងខ្ញុំដាក់ជា source ជា PowerPoint ដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាច copy edit បានទាំងអស់បាទអូខេសូមចាប់ដើមទាំងអស់គ្នាបាទទី1រូបតួកង្ហារដែលដំឡើងក្នុងប្រព័ន្ធម៉ាស៊ីនត្រជាក់ទី1ស្លាបកង្ហារ condenser ទី2 motor កង្ហារទី3ស្លាបកង្ហារ evaporator បាទអញ្ចឹងជាធម្មតានៅក្នុងម៉ាស៊ីនត្រជាក់របស់យើងអញ្ចឹងវាមាននៅកង្ហារម៉ាស៊ីនត្រជាក់មាន3កន្លែងទី1នៅក្នុង condenser នៅកន្លែង motor compressor អញ្ចឹងវាមានកង្ហារវាមួយដែរកន្លែង motor កង្ហារបាទជាម៉ូទ័រកង្ហារនៅផ្នែកខាងក្រោយក៏វាមានកង្ហារវាមួយដែរនេះយើងមើលចាផ្នែកកង្ហារថាយើងឃើញតែជាផ្នែកមួយធំណាដែលវាវិលខ្លាំងអញ្ចឹងយើងឃើញហើយមួយទៀតស្លាបកង្ហារនៅ evaporator ចេញស្លាបកង្ហារនៅ evaporator គឺជាផ្នែកមួយនៃម៉ាស៊ីនត្រជាក់នៅផ្នែកកណាត់ខាងមុខនៅក្នុងបន្ទប់របស់អស់លោកអ្នកហ្នឹងអញ្ចឹងវាមានកង្ហារវាមួយឡើងធំវែងអញ្ចឹងវាបង្វិលមកធ្វើឲ្យសារធាតុចំហាយដែលអស់លោកអ្នកដែលត្រជាក់ហ្នឹងគឺកង្ហារក្នុងនោះវាវិលបញ្ចេញផ្សាយភាយនៅសារធាតុទាំងអស់នោះឲ្យត្រជាក់ក្នុងបន្ទប់អស់លោកអ្នកបាទនឹងកង្ហារនៅក្នុង evaporator នេះរូបដែលខ្ញុំដាក់ឲ្យបង្ហាញឲ្យមើលណាបាទនេះគឺជារូបនៃម៉ាស៊ីនត្រជាក់បាទអញ្ចឹងយើងមើលអញ្ចឹងនេះគឺជាកង្ហារនៅត្រង់ផ្នែកនៃស្លាប condenser ឬក៏នៅកន្លែងកង្ហារ motor បាទនេះយើងមើលនេះកង្ហារត្រង់កន្លែង motor លេខ30កន្លែង condenser ចឹងនៅកន្លែងត្រង់ evaporator ក៏វាបានបង្ហាញនៅគេហៅថាកង្ហារមួយដែរបាទចឹងក្នុងនេះវាអត់ទាន់មានឃើញchứវាផ្នែកនៃខាងមុខនៃម៉ាស៊ីនត្រជាក់បាទចឹងយើងតាមដានតទៀតចំណុចទី2 motor កង្ហារការលាងម៉ាស៊ីនត្រជាក់ត្រូវប្រុងប្រយ័ត្ននៅផ្នែកសៀគ្វីអគ្គិសនីជាពិសេស motor កង្ហារព្រោះ motor កង្ហារខ្លះអាចចូលទឹកនៅពេលដែលយើងលាងបណ្ដាលឲ្យឆ្លងឆេះ bobine motor motor កង្ហារមានតួនាទីសម្រាប់ធ្វើឲ្យស្លាបវិលដើម្បីបង្កើតនៅចលនាបឺតបាញ់ខ្យល់បាទនេះគឺជា motor របស់វារបស់ motor កង្ហារនៅត្រង់កន្លែងនៃ evaporator អញ្ចឹងវានៅផ្នែកមួយនៅគៀនអញ្ចឹងយើងឃើញមានកូន motor មួយតូចបាទនេះដើម្បីដាក់វាធ្ពក់នៅវិលនៅគេហៅថាអាស្នូលនៃកង្ហារវាធ្ពក់ចូលក្នុងវាមានដុំមួយទំហំប្រហែលជាប៉ុនកជើងដែរតែវាប្រហែលជា1ម៉ែត្រឬក៏8តឹកឬក៏1ម៉ែត្រ2បដោយនៃម៉ាស៊ីនត្រជាក់ចឹងវាដូចស្លាបព្រិលតែម្ដងអញ្ចឹងវាវិលមកតែម្ដងបាទនេះចំណុចទី3គ្រឿងបង្គុំ motor កង្ហារ motor របស់កង្ហារផ្គុំឡើងដោយទី1 rotor ទី2 starter ទី3គម្របក្រោយទី4គម្របមុខទី5ប៊ូឡុងបាទជា motor កង្ហារទាំងអស់ហ្នឹងគឺវាផ្គុំឡើង rotor គឺជាផ្នែកនៃវិលគឺស្នូលនៃវិល starter គឺជាទំហំនៃផ្នែកនៅនឹងផ្នែកនៅស្ងៀមនៃសម្បករបស់ motor ហ្នឹងហើយនឹងគម្របមុខក្របរបស់វាហើយនឹងគម្របខាងក្រោយហើយនឹងប៊ីឡុងបាទប៊ីឡុងជាធម្មតាយើងដឹងអស់ហើយនេះ motor របស់យើងណាបាទទី4ស្លាបកង្ហារនៅក្នុងម៉ាស៊ីនត្រជាក់គេនិយមប្រើ motor តែមួយដែលមានស្លាបទាំងសងខាងបាទស្លាបកង្ហារមាន2ប្រភេទគឺស្លាបកង្ហារផ្នែក condenser និងស្លាបកង្ហារផ្នែក evaporator បាទក៏ស្លាបកង្ហារនៅ evaporator បាទនេះនឹងដែលខ្ញុំបាននិយាយអំបញ្ញមិញហ្នឹងថានៅក្នុងកង្ហារ motor នៅក្នុង evaporator ចឹងវាមានកូន motor វាមួយនេះ
ផ្នែក motor មួយប៉ុន្តែ motor ហ្នឹង snow វាបានផ្ពួកជាមួយនេះគេហៅថាស្លាបកង្ហានេះអញ្ចឹងពេល motor វិលទៅវាធ្វើឲ្យផ្នែកខាងនៃស្លាបរបស់វាគឺវាវិលឡើងអញ្ចឹងវាវិលខ្លាំងវាបានបក់នៅសារធាតុចំហាយត្រជាក់ចេញពី evaporator នៃម៉ាស៊ីនត្រជាក់យើងធ្វើឲ្យ SiP ក្នុងបន្ទប់គេងយើងតែម្ដងបាទនេះហើយមួយរូបខកង្ហាស្លាបកង់ condenser អញ្ចឹងកង្ហាស្លាបកង់ condenser អ្នកនរគ្នាឃើញហើយគឺជាកង្ហាមួយដែលវិលនៅផ្នែកខាងក្រោយនៃម៉ាស៊ីនត្រជាក់នៅពេលដែលកង់ condenser ក៏ដូចជា motor compressor របស់យើងដំណើរការអញ្ចឹងវាបានវិលឲ្យវាត្រជាក់កុំឲ្យ motor យើងក្តៅឬខូចឆេះតែម្ដងបាទនេះនៃសារធាតុត្រជាក់របស់យើងអញ្ចឹងនៅផ្នែកខាងក្រោយគឺវាមានបាទទី5កំហុយរបស់ motor កង្ហាអញ្ចឹងជាធម្មតា motor កង្ហាដែលនៅប្រើនៅក្នុងម៉ាស៊ីនត្រជាក់អញ្ចឹងវាមិនអាចប្រើប្រាស់បានយូរទេអញ្ចឹងដូច្នេះវាតែងតែមានកំហុយកើតឡើងដូច្នេះយើងសូមតាមដានមើលថាតើកំហុយរបស់វាកើតឡើងវាមានដោយសារអ្វីខ្លះវាច្រើនឆេះដោយតង់ខ្យងកើនឡើងខ្ពស់ត្រូវរុំឡើងវិញឬដូរ motor ថ្មីឬ motor ប្រភេទ 70% បាទវិលធម្មតាដល់ពេលក្តៅគាំងលែងវិលបណ្ដាមកពីពិបាកទាំងសងខាងដូចបាទសំទោសករណីវាវិលធម្មតាដល់ពេលក្តៅគាំងលែងវិលអញ្ចឹងមានន័យថាបណ្ដាមកពីពិបាកទាំងសងខាងមានន័យថាខូចបាទត្រូវក្រឡឹងឬបើកថ្មីដើម្បីដូរជំនួសបាទមានន័យថាយើងនៅពេលដែលវាប្រើទៅវាអាចទាំងសងខាងរបស់វាអញ្ចឹងវាអាចវិលឬគាំងឲ្យឆេះអញ្ចឹងយើងត្រូវទិញថ្មីឬក៏ជួសជុលវាដូរជំនួសទៅបាទចំណុចមួយទៀតបង្វិលដៃធូរមានន័យថា bobin motor ហ្នឹងមិនឆេះដាក់ប្រភពចូលមិនដំណើរការយើងត្រូវដូរកង់ condenser បាទចឹងនៅក្នុង motor កង្ហារបស់យើងបង្វិលវា snow ទៅវាវិលធម្មតាប៉ុន្តែវាមិនឆេះ bobin របស់វាទេអញ្ចឹងដូច្នេះនៅពេលដែលយើងដាក់ប្រភពឲ្យដំណើរការវាដាក់អត់ដំណើរការដូច្នេះយើងត្រូវតែដូរកង់ condenser ឬក៏យើងត្រូវវាស់នៃកង់ condenser របស់យើងតើវាខូចអត់បាទឬហៅ capacitor របស់ motor ហ្នឹងណាវាខូចអញ្ចឹងយើងត្រូវដូរវាមកបាទហ្នឹងមានតែប៉ុណ្្នឹងបាទបន្តមកទៀតបាទនេះរូបរបស់វាអញ្ចឹងដោយ motor របស់យើងនេះធម្មតាតែងតែប្រើប្រាស់បូមទឹកឬក៏ប្រើប្រាស់អីធម្មតាវាមិនខុសគ្នាទេបាទចំណុចទី6របៀបតប្រភពចូល motor កង្ហាអញ្ចឹងទី1 motor កង្ហាទី2កង់ condenser ទី3ឆ្នាំចរន្តឈ្មោលទី4ប្រអប់កុងតាក់បាទចេះរបៀបតប្រភពចូលក្នុង motor កង្ហាវាអត់មានអីពិបាកទេបាទចឹងដូចខ្ញុំបាទបង្ហាញទាំងអស់គ្នាយើងដឹងថាមួយណាជា bobin របស់ motor ដែល bobin ជា bobin start និង bobin run ហើយត្រូវដឹងថាកង់ condenser ឬទៅមានឆ្នាំចរន្តឈ្មោលនិងប្រអប់កុងតាក់ដើម្បីបើកបិទដើម្បីវាដំណើរការបាទអញ្ចឹង bobin របស់វាមាន bobin run និង bobin start តភ្ជាប់ជាមួយនឹង capacitor ដូចអ្នកនរគ្នាបានដឹងហើយខ្ញុំបាទបង្ហាញនៅមេរៀនខាងមុខគឺមេរៀនទី4ដែលរបៀបតតាក់ទងទៅនឹង motor កង្ហាលណាអញ្ចឹងអ្នកនរគ្នាមើលតាមណាដឹងហើយបាទអូខេខ្ញុំមានតែប៉ុណ្្នឹងទេដែលធ្វើបង្ហាញមេរៀនត្រួសត្រាសដើម្បីជម្រាបជូនដល់សិស្សានុសិស្សទាំងអស់គ្នាដែលកំពុងសិក្សានៅផ្នែកមេរៀនម៉ាស៊ីនត្រជាក់បានជ្រាបទាំងអស់គ្នាអំពីចំណេះដឹងផ្នែកថ្មីបាទអូខេខ្ញុំមានតែប៉ុណ្្នឹងទេដែលធ្វើការជម្រាបជូនដល់សិស្សានុសិស្សទាំងអស់ដូច្នេះសូមសិស្សានុសិស្សទាំងអស់តាមដានជាមួយខ្ញុំបាទនៅមេរៀនម៉ាស៊ីនត្រជាក់នៅមេរៀនបន្តជាច្រើនទៀតបាទដូច្នេះខ្ញុំសូមបញ្ចប់ត្រឹមនឹងចុះខ្ញុំសូមអរគុណសូមគោរពលា